ម៉ែត្រចិត្តជាង សេវាត្រៀមចេញទៅពីស្មារាជបាសាមួយទៅសានេះហើយបដូរហើយបដូរហើយស្មារាជបដូរហើយបដូរហើយជួបរបស់មិត្តទៅបដូរចឹងហើយស្មារាជលូតគប់សេវាពឹងចូលថ្នាក់ឆ្វេងរឹងកជ្រឹះឲ្យស្ដាំជុំអូវាយសេវាឡើងបាំងវាយសេវាឡើងបាំងស្មារាជបដូរហើយបាទទេសនាជាបន្តស្វាមមកហើយ4ចូលថ្នាក់មកក្រាញ់ល្អណាស់នេះនេះតាមឱកាសដល់ស្មាអូយស្មាពងរយ12ស្មាវ៉ាវជួយចិត្តណាស់ទេសនាជាបន្តចូលថ្នាក់ក្រាញ់រកជ្រឹះស្មាត់រាជបាទបច្ច្រកវិញគប់ស្មាពីស្មារាជលឿនណាស់អាយ៉ាមកវិញស្ដាំអូនោះនោះដាច់ទឹកហើយមើលទៅបាទគប់ស្វាឲ្យឡើងបាំងស្មាបន្តទៀតមកឲ្យលូតស្វាលឿនលឿនចូលត្រង់ស្មារាជបញ្ញាលើករាជពេញណាស់មកអូឆ្លងបាទបញ្ញាលើករាជមកក្រុមនេះបាត់ហើយនោះ13ទល់នឹង12ហើយមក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 ហើយអាយ៉ាហើយអូ13ទល់នឹង12មកហើយបាទតតមកអនកើតបាទឥឡូវនេះបងប្អូនយើងទេសនាជាបន្តសវ៉ាលូតមកហើយចូលទៅដល់ក្រាញ់អូចាប់ប៉ិតម្លេបញ្ញាចាប់បាល់ប៉ិតម្លេអូចប់ប្រយអាយ៉ាមកក្របនេះយ៉ាងម៉េចយ៉ាងម៉ាបងប្អូនយើងយ៉ាងម៉េចយ៉ាងម៉ាចាប់បាល់ប៉ិតវីលេចាប់បាល់ប៉ិតវីលេខាង4នោះគេថាឆ្ងាយពីវីលេអាគេថាខ្ពស់បងប្អូនយើងមកក្របនេះយ៉ាងម៉េចមកក្របនេះយ៉ាងម៉េចបាញ់នេះអរហើយ គេអោវា កែគ្នាបាត់តឹងដល់ស្អែកកបាត់តឹងដូចខ្សែចាប៉ីបាត់អាយ៉ាអាយ៉ាយ៉ាងម៉េចបាល់នេះមកក្របមិញហ្នឹងយើងគេចាប់ប៉ិតវលេបាទបញ្ញាបាទសម្រួលគ្នាយ៉ាងម៉េចយ៉ាងម៉ាបាល់មិញនេះបងប្អូនយើងបាទខាង4នោះគេថាខ្ពស់ជាងវលេចង់មកចង្អាមហើយខាងបញ្ញាក៏ថាប៉ិតហើយខ្ញុំណាមិនដឹងថតជាប់អត់ទេបងប្អូនយើងមិញនេះមើលអត់តទេឥឡូវក៏មើលកាមេរ៉ាដល់កហើយគូនេះមានរឿងនិយាយគ្នាទៀតហើយបងប្អូនយើងមានរឿងនិយាយគ្នាទៀតហើយកែកគ្នាបាទកែកគ្នាចង់តឹងខ្សែកដែរបងប្អូនយើង ប៉ិតបងបាល់កើប៉ិតតែមានប៉ិតច្រោមខោ ចាប់បាល់ប៉ាត់តលេ បាល់បាល់លើគឺលន់ម៉ាត់ហើយចង់និយាយថាប៉ិតទៅបងបាយនៅបាយមិននៅក្រោមហ្នឹងបាយលើខ្ញុំនៅក្រោម អូ អូវាយវាយទៀតវាយទៀត លើលើលើបានលើលើលើមិនទៅលើលើទៅសិនមើលហ្នឹងហើយមើលចាំយកបានមកជ្រោកប្លែបងហើយឲ្យកុំថាបានអត់លកើបានលកើបានចាក់លើចាក់ស្អីទៅមើលឯងស្រួលលើឃើញមានបានខ្ញុំអ្នកនៅមុខខ្ញុំលឺសូ គ្រប់អាគ្រប់ហើយយើងគ្រប់ លើលើឃើញ តឹងបាត់ហើយតឹងខ្សែកមួយ បាទនិយាយបាទមើលមើលបានមើលមើលបាទទីបានមើលមើលចាំបានគេរាប់មើលដុល្លារគេ ឥឡូវនិយាយគ្នារមែត នេះ នោះ ឥឡូវនេះ មិនគ្នារមែត នេះចង់នេះបាទឥឡូវនេះមើលជាក់ស្ដែងនេះបងលើបងលើទេចុះឥឡូវហើយមើលមើលបានដល់មិនដល់ប្លែហើយមើលនេះនេះនេះបាទតដល់ប្លែមើលខាងខ្ញុំតដល់ប្លែមើលបាទខ្ញុំបើជឿនិយាយតាមរំមើលឃើញ យ៉ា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 តឹងខ្សែកមួយ ចង់និយាយបាន បាទមួយមួយបងប្រុសមួយមួយមួយស្រេចយ៉ាងម៉េចសម្រួលគ្នារ៉ូម៉ែតមកយើងបាទបន្ទាប់ពីជជែកគ្នាប្រហែលជិត1ម៉ោងឥឡូវនេះសម្រួលគ្នាតម្លាក់ពងបងប្អូនយើងបាទខាង4សល់11បាទខាងរាជសល់10គ្រាប់ស៊ីសវ៉ាប្រយនិយាយតរួចពីមាត់ផង12ទល់នឹង10បងប្អូនយើង12ទល់នឹង10ទស្សនាជាបន្តចូលថ្នាក់បាទក្រាញរឹងសវ៉ាណាស់ឲ្យរាជបោះបាទល្អណាស់បាទឥឡូវនេះឡាបដោសវ៉ាម្ដងទៀតស្មារាជ 10ទៅ12ទៅហើយហឹបចេញក្រៅមកយើងតតាក់វ៉ាលេរាញ់ចូលកញ្ញាំទៅលើនោះស្អាតណាស់ហត់ចូលត្រីក្រាញ់ទេសនាបន្តទៀតតាក់វ៉ាលេសនាបន្តមកហាហាចូល11ទៅ12អូត្រូវមាត់ហើយស្រីក្រាញ់ទេសនាបន្តទៀតចាប់បានក្លាច់ទៅខាងក្រោយជួយបានបាទអូយដល់ស្នាមមើលស្នាមដល់កបងប្អូនយើងស្បាជាបន្ត12ទៅ11ចូលថ្នាក់ស្មារតីបាល់នេះប៉ាត់ប្លេសនាបន្តទៀតស្បាទៅពីក្រាញចូលកញ្ញាំឲ្យស្ដាំអូដល់កអញចេញក្រៅចេញក្រៅចេញក្រៅយ៉ាងម៉េចក្រៅនេះទៀតហើយអាយ៉ាអត់មិនចេះសើអត់អីទេយើងទេសនាបន្តទៀតអូយបុកចាប់បានវិញយើងល្អណាស់ណែស្មារតីដល់កមកហើយបាទទេសនាបន្តអូមែនទេណាត្រីខ្លាញ់ហើយហើយចូលកញ្ញាំដំពីលើស្មារតីមកទៀតចូលថ្នាក់ក្រាញ់ហើយស្មារតីនោះទៅហើយចាប់បានពីមីឆ្វេងស្រាស្រាសុំស្តិចមកក្រៅនេះទៀតទៅយើងតចូលញ៉ាំកលាច់ឲ្យស្ដាំយកបានអើយទៅក្រៅបាទទៀតញ៉ាំមិនទៀតហើយបាទត្រូវក្រៅដីចូលមាត់ហើយ ចង់បាយស្លាប់ហើយ បលល្អណាស់សរីរាជអូចេញក្រៅរត់ក្រោយបាទ13ទល់11មកជាបន្តចូលទៀតគ្រប់ទឹកក្រោយស្មារតីនេះបាទ14សិតភ័ញបាយបាយវេទនាមកគ្រាប់នេះដាច់អត់បងប្អូនយើងមកឲ្យឈូទៅក្របាត់ទៅលេបាទឥឡូវនេះឱកាសតាមពីក្រោយហាហាពីក្រាញ់ចូលកញ្ញាំលើកឲ្យស្ដាំជាប់បាំងចេញទៅខាងក្រៅបាត់ហើយវេទនាបន្តទៀតមកឲ្យចាប់បានល្អណាស់មកក្រាញ់ឲ្យរាជទម្លុះបាំងតែម្ដងដោហើយស្វាទៅពីអានដ្រេប្រអប់ដោទៀតហើយចូលទៅមកវិញទៅក្រៅបានហើយជួយបានបាទបោះយកបានបាំងក្រាញ់លាល្អវិញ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 បាទអូ12ទល់បាទនឹង14សម្រាប់បន្តចេញទៅពីស្មារាជរាជខ្វាច់លឿនលឿនចូលកញ្ញាំចាប់កញ្ញាំបាទនេះចូលយ៉ាមជួយបានពីក្រាញ់ប្លេស្មារាជបាទអូដល់កយហើយសវ៉ាមកពីខាង4ចូលថ្នាក់ស្មារាជអាយយបោះនេះត្រូវមាត់ត្រូវមាត់ហើយអញ្ញាបាទឥឡូវនេះបដូរទៀតហើយ12 14ដូរសវ៉ាទៅស្មារាជតននេះមើលទៅមកក្រុមនេះចេញក្រៅឱកាសផ្ដាច់ចូលថ្នាក់ល្អណាស់ក្រាញ់រាជហើយយកដៃលឿនណាស់ចូលកញ្ញាឆ្វេងដាច់បងទេសនាបន្តចូលថ្នាក់ល្អណាស់លើកឲ្យរាជនោះដល់កហើយ ទៅហើយតាមពីក្រោយស្មារតីអូងបាត់ម្លេះមកជាបន្តចូលថ្នាក់បង្ក្រាញ់ហើយស្មារតីលុនណាស់អូហូទេសនាជាបន្តរីវូតចុកញ៉ាំអាយ៉ាស្ដាំទៀតអោបាទការផ្ដាច់ទៀតហើយយ៉ាងណាចេញក្រៅនោះចូលថ្មវិញកដៃមួយស៊ីបញ្ញាបាទចូលកញ្ញាំរាជបាទស្មាត់រាជជាប់បាំងយកអានវិញរាញឲ្យស្មាត់រាជ ហើយបងប្អូនយើងបាត់ការប្រកួតនេះគឺជ័យជំនះបានទៅកម្ពុជាមកហើយយកឈ្នះមកលើស្មារតីដល់បន្ទុក15ទល់នឹង2បាទអរគុណពុកម៉ែបងប្អូនយើងច្រើនដែលបានទស្សនាវីដេអូនេះតាំងដល់ចប់ជួបគ្នានៅកម្មវិធីក្រោយពីខ្ញុំបាទមីសុជាតិសូមអរគុណនិងសូមជម្រាបលាបាយ។